ចាំជូនភ្ញៀវអ់អ់ដោតាំងពីឈ្នន់ដោកង់ចានេះកម្មវិធីក្រុមការងារមកមានញឹកក្នុងការរៀបចំរថយន្តជូនភ្ញៀវចាបងបងចង់បានឡានស្អាតមានការតំណាងច្បាស់លាស់កុំភ្លេចមេញឡើង 7 កែ 7 ណាបងម៉ែបងប្អូន